Hello ក៏ដូចជាគ្រប់សួស្តីអ្នកនរគ្នាខ្ញុំអូប៊ីតូថ្ងៃនេះផងដែរខ្ញុំមកប្រាប់ពី skill បាញ់វគ្គ CS ឬក៏វគ្គ4ស្មើហ្នឹងគ្នាមើលបានគេจะតម្លាក់ហើយយើងຕົករៀប skill នេះទុកពេលគេតម្លាក់ហើយយើងបាញ់យក rank វិញតែម្ដងអ្នកអាចមើលតាមខ្ញុំបាននេះគឺ skill 4នេះយើងមើលតាមនឹងមកបើមើលទៀត scope មើលសិនទៅអ្នកគ្នាគឺតា hero នេះបាញ់គេឈឺហើយឡើងឈាមទៀតគេអាចមើលខ្ញុំបាញ់លេងលេងបាននេះបាទគេថាឈឺខ្លាំងមែនទែន the best ខ្លាំងទេអ្នកគ្នាអាចយក skin នេះទៅលេងបានអាចមើលបានអ្នកគ្នាបាទបងឈឺហើយចូលក្បាលបែកក្បាលពី3តែអ្នកគ្នាសាហាវខ្លាំងមែនទែន skill នេះត្រឹមតែបាញ់គេឈឺហើយបាញ់ឡើងឈាមទៀតបើសិនអ្នកគ្នាលេងសាហាវអីហ្នឹងហើយនឹងមកវាអាច CA 2 3ដងដែរចំពោះលោកបាញ់ចិត្តសាហាវខ្លាំងទេអ្នកគ្នាមើលចុះថាដូចកន្លែងនេះអញ្ចឹងរត់ជួយគ្នាអាបែនោះរត់មកមើលបែកក្បាលជាតិខ្លាំងមែនទេបាទកន្លែងនេះគឺថាបាញ់បែកក្បាលយូរបែកក្បាលយូរ3តិចបែនទៅម៉ែមិនមកទេដល់គ្នាថាទឹកដៃពិតពិតបាទតែទឹកដៃបាទតែកន្លែងបាញ់ចូលក្បាលដែរព្រះកន្លែងគេបាញ់នុកឬមួយងាប់អីហ្នឹងខ្ញុំកាត់គាត់ចោលហើយកន្លែងហ្នឹងគឺថាបាញ់ចូលក្បាលកោសាថាជាតិខ្លាទេ Free Fire គេសប្បាយដោយសារបាញ់ចូលក្បាលគេនេះបាទហើយគេបាញ់ចូលក្បាលគេសប្បាយហើយតែគេបាញ់ចូលក្បាលយើងអត់សប្បាយជាមួយទេថាទៅកន្លែងយើងថា CP គេក៏សប្បាយដែរម្ដងបាន2តែម្ដង។